សេចក្តីថ្លែងការណ៍ខួប75ឆ្នាំនៃសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ10ធ្នូ1948 10ធ្នូ2023នៅពេលដែលយើងរំលឹកខួប75ឆ្នាំនៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិមនុស្ស នៅក្នុងទិវាសតិមនុស្សអន្តរជាតិ10ធ្នូនេះជាពេលដែលប្រជាពលរដ្ឋខ្មែរក្រមនៅដណ្ដីកម្ពុជាក្រមកំពុងតែប្រជុំការពិតជាក់ស្ដែងមួយនោះគឺរដ្ឋាភិបាលវៀតណាមនៅតែប្រកែកដដែលដដែលមិនព្រមទទួលស្គាល់នៅអវ័យដែលត្រឹមតែជាសិទ្ធិមូលដ្ឋានរបស់ ជនរបស់មនុស្សជាតិជាពិសេសសិទ្ធក្នុងការកំណត់នៅអត្តសញ្ញាណរបស់ខ្លួនជាជនជាតិដើមនៅលើទឹកដីគេដុនតារបស់ខ្លួនខណៈដែលពិភពលោកកំពុងតែរីករាយអបអរចំពោះសមិទ្ធផលនិងភាពរីកចម្រើនក្រោមសេចក្តីប្រកាសជាសកលស្ដីអំពីសិទ្ធិមនុស្ស តាមបរតខ្មែរក្រមបាយជាត្រូវបន្តប្រជុំនឹងការតស៊ូយ៉ាងស្វត់ស្វាយដើម្បីបានការទទួលស្គាល់នឹងយុទ្ធធរការចាប់ខ្លួនចំពោះសកម្មជនសិទ្ធិមនុស្សខ្មែរក្រម៤រូបក្នុងនោះមានលោកថៃគឿងតៅហាងជឿង ឯកមីងគួងនឹងអ្នកស្រីដិនធីវិនដែលក្រន់តែធ្វើការចែកក្រុមលេខសេចក្តីប្រកាសនៃអង្គការសហប្រជាជាតិស្តីអំពីសិទ្ធិជនជៀដាម UN TRIP បានបញ្ជាក់យ៉ាងច្បាស់ក្រឡែតអំពីការរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើការតស៊ូមតិដើម្បីសិទ្ធិជាមូលដ្ឋានរបស់មនុស្ស ករណីរំលោភបំពានកើតឡើងកាន់តែធ្ងន់ធ្ងរមកលើប្រសាងនិងពុទ្ធបរិស័ទវត្តប្រជុំពលមង្គលបុរីត្រនុំសេកដែលកំពុងតែប្រជុំក្នុងការលុកលុយកាន់កាប់ដោយប្រើកម្លាំងហិង្សា ដោយព្រះសង្ឃនិងពុទ្ធបរិស័ទបានប្រកែកមិនព្រមអយវត្តរបស់ខ្លួនដែលប្រតិបត្តិតាមពុទ្ធសាសនាថេរវាទនៃចន្ទជាដើមខ្មែរក្រមនឹងយកប្រត្រៃបៃដកជាគោលការណ៍នោះឲ្យថាត់នៅក្រមការគ្រប់គ្រងរបស់ពុទ្ធសាសនាមហាយានដែលដឹកនាំដោយសមាគមពុទ្ធសាសនាវៀតណាម នៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023អាជ្ញាធរវៀតណាមអមដោយក្រុមអន្តពីលបានចូលទៅអុកឡុករំខានមិនឲ្យមានការបង្រៀនអក្សរខ្មែរនៅក្នុងធ្នាក់រៀននៅក្នុងវត្តធ្វើឲ្យចៅអធិការវត្តព្រះដេចប្រគុណតចន្ទរា នឹងពុទ្ធបរិស័ទ២អ្នកទៀតគឺលោកថៃក្រេតនិងលោកកឹមឃឹមរួងរបោះជាការគូសអឲ្យសោកស្ដាយជំនួសអឲ្យការស្វែងរកយុទ្ធធរជន់ជនរួងគ្រោះអញ្ញាធមវៀតណាមដែលមកងើយចំពោះសេរីភាពសាសនាបានបញ្ជាឲ្យសមាគមពុទ្ធសាសនាវៀតណាមជីងសេចក្តីប្រកាសចុះថ្ងៃទី3ខែធ្នូឆ្នាំ2023នេះមិនទទួលស្គាល់ប្រដេកប្រគុណថៃចន្ទរា ជាប្រសង់សមាជិកនៃពុទ្ធិកសមាគមពុទ្ធសាសនាវៀតណាមកាយវិការនេះបញ្ជាក់យ៉ាងច្បាស់ក្រឡេតអំពីការរំលោភបំភៀនទៅលើសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីអំពីសិទ្ធិមនុស្ស UDHR និងសន្ធិជាមូលដ្ឋាននៃសេរីភាពសាសនាដែលបានតំកល់នៅក្នុងសន្ធិសញ្ញានានាដែលប្រតិវៀតណាមបានចុះហត្ថលេខាជាមួយនឹងអង្គការសហប្រជាជាតិអស្រ័យហេតុនេះសហព័ន្ធខ្មែរកម្ពុជាក្រមទៀមទាឲ្យមានចំណាត់វិធានការដូចតទៅទី1សាមគ្គីភាពជាលក្ខណៈអន្តរជាតិ សហគមន៍អន្តរជាតិត្រូវតែកោតទោសទៅលើរលកការគៀបសង្កត់ចំពោះខ្មែរក្រមហើយទាមទារឲ្យមានការដោះលែងជាបន្ទាន់នៅសកម្មជនសិទ្ធិមនុស្សខ្មែរក្រម៤អ្នកដែលត្រូវរដ្ឋាភិបាលវៀតណាមចាប់ឃុំឃាំងស្ថាប័នអន្តរជាតិនិងរដ្ឋាភិបាលនានាគួរតែដាក់គ umnieb ផ្នែកការទូតទៅលើប្រទេសវៀតណាម ឲ្យក្រុមសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីអំពីសិទ្ធិមនុស្សទី2ទៀមទាឲ្យមានការសិបអង្កេតដោយយងទូរទស្សន៍ធ្ងន់ធ្ងោនៃការរំលោភបំពានការសិបអង្កេតមួយយ៉ាងម៉ត់ចត់ពីសํานាក់អង្គការសហប្រជាជាតិចំពោះការរំលោភបំពានសិទ្ធិមនុស្សទូរលឹកខ្មែរក្រោមជាការសំខាន់ចាំបាច់បំផុត លទ្ធផលនៃការសិក្សាអង្កេតគួរតែបានផ្សព្វផ្សាយជាសាធារណៈដើម្បីដំឡូភៀបក្នុងការទទួលខុសត្រូវទី3ឲ្យមានការសិក្សាអប់រំផ្នែកសិទ្ធិមនុស្សតស៊ូមតិឲ្យមានការសិក្សាអប់រំសិទ្ធិមនុស្សយ៉ាងទូលំទូលាយសម្រាប់អ្នកដែលគ្មានសមលែងជាពិសេសជនជាតិដើមភាគតិចនៅកម្ពុជាក្រមវាជាការផ្ដោតសិទ្ធិអំណាចដល់ប្រជាពលរដ្ឋ គមឯក្រមនៅចំណែកដឹងអំពីសិទ្ធិរបស់ខ្លួនជាឧបករណ៍ចាំបាច់សម្រាប់លុបបំបាត់អំពើគៀបសង្កត់ជាប្រព័ន្ធទី4ធានាឡើងវិញនូវសិទ្ធិសាសនាសហគមន៍អន្តរជាតិគួរតែប្រកាសជាឯកច្ឆ័ន្ទថារូបវ័ន្តបុគ្គលម្នាក់ៗមាន សិទ្ធិអនុវត្តកិច្ចប្រតិបត្តិសាសនារបស់ខ្លួនដោយសេរីចេតនាអៃណានីមួយក្នុងការ lookup ដៃពីរដ្ឋភិបាលវៀតណាមចូលទៅក្នុងកិច្ចប្រតិបត្តិសាសនារបស់ខ្មែរក្រមដូចជាករណីព្រះដេចប្រគុណថច្ចន្ទរាត្រូវតែប្រជុំនឹងការប្រឆាំងជំទាស់យ៉ាងខ្លាំងក្លាទី5ផ្ដោលអំណាចដល់សម្លេងឌីជីថលលើកទឹកចិត្តជំពោះចេតនា តស៊ូចិត្តសកលសម្រាប់សេរីភាពសារបរមីនក្នុងការបញ្ជិញទស្សនៈនៅលើបណ្ដាញសង្គមសូមបង្កើតរលកនៃការគមត្រាដើម្បីធានាថារូបវ័ន្តបុគ្គលរួមទាំងសកម្មជនស្ត្រីមនុស្សខ្មែរក្រមផង់មានសិទ្ធិបញ្ជិញទស្សនៈដោយសេរី មិនខ្លាចមានការសងសឹកឬដាក់តនកម្មចែកកំលេចបង្ហោះនិងពងរៀបសំឡេងរបស់គូកេនៅលើវេទិកាឌីជីថលដើម្បីបំភ្លឺអំពីបញ្ហាប្រឈមដែលប៉ះរដ្ឋក្រមកំពុងត្រូវប្រជុំមុខ តស៊ូមតិះឲ្យមានការដោះលែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រមដែលហ៊ានចាយចាយឯកសាររបស់អង្គការសហប្រជាជាតិដើម្បីចូលរួមលើកកំពស់ដំណ ্লাই នៃសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្ស UDHR នៅក្នុងពិភពលោកដែលរាល់ទេសនៈមតិត្រូវបានគេស្ដាប់និងគោរពសូមរួមរំលឹកគ្នាបងវាយអំណាចនៃប្រព័ន្ធផ្គត់ផ្គង់ តាមបណ្ដាញសង្គមទៅជាកម្លាំងដើម្បីយុទ្ធធរនឹងសេរីភាពដើម្បីចូលរួមពិធីរំលឹកខួប75ឆ្នាំនៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិមនុស្សឲ្យមានដំណើរការអបអរសាទរទៅជាសកម្មភាពប្រកបដោយអត្ថន័យខ្លឹមសារជាការចាំបាច់បំផុត ដំណ័យនៃសិទ្ធិដែលបានចែងនៅក្នុងសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិមនុស្សមិនគួរបំភៀនលើសហគមន៍ណាមួយឡើយខណៈដែលប្រទេសវៀតណាមកំពុងតែអង្គុយលើកៅអីសមាជិកក្រុមពិគ្រោះសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិសហគមន៍អន្តរជាតិត្រូវតែចាប់បង្ខំឲ្យប្រទេសមួយនេះ ទទួលខុសត្រូវចំពោះតង្វើរំលោភបំពានសិទ្ធិមនុស្សរបស់ខ្លួនមិនចົບមិនឈរលើប៉រ៉ាត់ខ្មែរក្រមនេះជាពេលមួយដែលយើងត្រូវតែបង្វាយការយកចិត្តទុកដាក់លើការតស៊ូរបស់ខ្មែរក្រមនឹងធ្វើការរួមគ្នាដើម្បីធានាថាគោលការណ៍សេរីភាពសមាភិភាព នឹងយុទ្ធថ្មិនមែនក្រាន់តែជាអដាមកទេដោះខ្ពង់ខ្ពស់ប៉ុណ្ណោះទេប៉ុន្តែជាការពិតនៃជីវភាពរស់នៅរបស់មនុស្សទាំងអគ្នា